Mantrai Sangkum Sivil leuk lang tha Kampuchea kua tae mien chbab lomat bantham srob tam khlom sa rot thomanuñ dae mien chaing ampi ka reaksa rueng aekachonaphiep robob bokol mneak mneak dambei savatthaphiep ptoa khluon. Nayok pratabat nei mechea mandol samponaphiep ka ngie nung sathi manu dae hau kat tha song tra luk muen dollar ban prab sa poramien the Cambodia Daily neu thngai ti 9 khai mesa nih tha ka prau propuan QR code robob Kampuchea kanlong mok ហាក់មិនទាន់មានការបញ្ជាក់លម្អិតអំពីក្រសួងមានសមត្ថកិច្ចនៅឡើយទេថាតើក្រសួងនឹងរក្សាការសម្ងាត់របស់អ្នកដែលបានប្រើប្រព័ន្ធ QR code បានកម្រិតណានោះលោកបញ្ជាក់ថារដ្ឋាភិបាលគួរតែអនុម័តច្បាប់ការពារទិន្នន័យដែលខ្លួនបានប្រមូលយកមកគ្រប់គ្រងការពារការប្រើប្រាស់និងរក្សាទុកឲ្យស្របតាមស្តង់ដារអន្តរជាតិសម្រាប់សិទ្ធិឯកជននិងសិទ្ធិផ្សេងៗទៀតជាងនេះទៅទៀតក៏ត្រូវកំណត់រយៈពេលនៃការរក្សាទុកនៅទិន្នន័យទាំងអស់នោះឲ្យបានច្បាស់លាស់ផងដែរ ការអាងនេះធ្វើឡើងស្របពេលដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរិះគន់យ៉ាងខ្លាំងទៅលើប្រព័ន្ធ QR Code របស់រដ្ឋាភិបាលកម្ពុជាថាជាវិធានការរំលោភទៅលើសិទ្ធិឯកជនរបស់ពលរដ្ឋយ៉ាងធ្ងន់ធ្ងរក្រសួងប្រៃសណីនិងទូរគមនាគមន៍រួមជាមួយនឹងក្រសួងសុខាភិបាលបានប្រួយផ្ដាមឲ្យមានប្រព័ន្ធ QR Code កាលពីចុងខែកុម្ភៈឆ្នាំ 2021 ក្នុងគោលបំណងដើម្បីតាមដានចលនាភ្ញៀវតាមតំបន់នានានៅទូទាំងប
ដែលកំពុងកក្រើកឡើងវិញបន្ទាប់ពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏បានចេញសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃទី6ខែមេសាឆ្នាំ2021ថាប្រព័ន្ធ QR Code របស់ប្រទេសកម្ពុជាមានលក្ខណៈល្អប្រសើរសម្រាប់ការរំលោភសិទ្ធិមនុស្សពីព្រោះកម្ពុជាមិនមានច្បាប់ការពារភាពឯកជនសម្រាប់ទិន្នន័យផ្ទាល់ខ្លួននោះទេប្រភពដដែលអះអាងទៀតថាបញ្ហានេះជាយុទ្ធសាស្ត្រដ៏រសើបអំពីការកំណត់អត្តសញ្ញាណទីតាំងអេរយាបតសមាគមនិងសកម្មភាពដែលរំលោភទៅលើសិទ្ធិឯកជនភាពបន្ថែមទៅលើការអនុវត្តតាមក្លំមើលដែលមានស្រាប់របស់រដ្ឋាភិបាលកម្ពុជាកន្លងមកទៅលើបុគ្គលឬស្ថាប័នដែលមិនស្របនឹងខ្លួនអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្កើតច្បាប់ស្តីពីការការពារទិន្នន័យនិងគោលការណ៍ណែនាំជាក់លាក់ស្តីពីការការពារសិទ្ធិឯកជនភាពនិងសន្តិសុខនៃទិន្នន័យដែលប្រមូលបានដើម្បីអនុវត្តចំពោះប្រព័ន្ធ QR Code នេះជាបន្តក្រសួងសុខាភិបាលកាលពីថ្ងៃទី25ខែមីនាឆ្នាំ2021នេះបានអះអាងថាទំព័រ Facebook របស់ខ្លួនថាស្ថាប័នសាធារណៈនិងឯកជនចំនួនជាង150,000នាក់នៅទូទាំងប្រទេសបានចុះឈ្មោះប្រើប្រាស់ប្រព័ន្ធ QR Code ដោយមានទីតាំងជាង110,000,000កន្លែងត្រូវបាន scan ដោយអ្នកប្រើប្រាស់នៃ